ពេលវេលាដ៏អស្ចារ្យនឹងជាថ្ងៃដែលបងប្អូនទន្ទឹងរង់ចាំស្អែកនេះបានមកដល់ហើយហើយជាថ្ងៃដ៏រំភើបនិងអស្ចារ្យបំផុតនោះគឺជាថ្ងៃសម្ពោធរថយន្តជប៉ុនស៊េរីថ្មីចុងក្រោយរបស់យើងចំនួន2ម៉ូដែលគឺ All New Toyota Vigo 2024ដែលជារថយន្តខ្លាញ់គោដំបូងគេដែលមានតម្លៃត្រឹមតែ 10,000 ដុល្លារជាងលក់នៅកម្ពុជានិង The All New Toyota Yaris Cross ស៊េរីឆ្នាំ2024ដែលជារថយន្តលក្ខណៈគ្រួសារខ្នាតតូចដែលមានតម្លៃត្រឹមតែ 30,000 ដុល្លារជាងយោងតាមเพจ Facebook ផ្លូវការរបស់ក្រុមហ៊ុននាំចូលរថយន្ត Toyota គឺ Toyota Cambodia បានប្រកាសអំពីថ្ងៃសម្ពោធជាផ្លូវការនៃរថយន្តស៊េរីថ្មីទំនើបចុងក្រោយឆ្នាំ2024គឺ The All New Toyota Yaris Cross និង The All New Toyota Vigo ម្យ៉ាងវិញទៀតក្រុមហ៊ុនក៏បានបញ្ជាក់បន្ថែមផងដែរថារាត្រីដ៏អស្ចារ្យនេះនឹងបង្ហាញពីសមត្ថភាពនិងចំណុចល្អឯកពីរថយន្តទាំងពីរម៉ូដែលជូនអតិថិជនដោយធានាថានឹងតាក់ចិត្តព្រមទាំងចង់ក្លាយជាម្ចាស់រថយន្តនេះពិតៗក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យនេះស្ថាបនិកកាក Channel ក៏ទទួលបានការអញ្ជើញជាភ្ញៀវកិត្តិយសពីក្រុមហ៊ុននាំចូលរថយន្ត Toyota ដ៏ធំជាងគេនៅកម្ពុជាផងដែរដែលនេះជាមហាកិត្តិយសដ៏ឧត្តុង្គឧត្តមសម្រាប់ខ្ញុំបាទដែលជាស្ថាបនិកកាក Channel និងជាអ្នកផលិតមាតិកាជិត10ឆ្នាំមកនេះហើយនេះក៏ជាលើកទី1ដែរដែលទទួលបានការអញ្ជើញចូលរួមក្នុងកម្មវិធីធំបែបនេះបងប្អូនដែលតាមដាន Channel របស់ខ្ញុំបងប្អូនប្រកាសជាធ្លាប់បានទស្សនាវីដេអូ Review The All New Toyota Vigo ស៊េរីឆ្នាំ2024ហើយដែលទទួលបានការគាំទ្រខ្លាំងមែនទែនដែលនៅលើ YouTube មានអ្នកទស្សនារហូតទៅដល់ 10,000 View ហើយនៅលើ TikTok មានអ្នកទស្សនារហូតទៅដល់ 600,000 View និងនៅលើ Facebook Page មានអ្នក Engagement រហូតទៅដល់ 121,000 ព្រមទាំងមានការចុច Like Share ចែករំលែកបន្តនិងបញ្ចេញយោបល់រាប់មិនអស់ដែលនេះសបញ្ជាក់ឲ្យឃើញថាបងប្អូនមានការចាប់អារម្មណ៍និងចង់ធ្វើជាម្ចាស់រថយន្តថ្មីនេះមុនគេដោយសារតែរូបរាងដ៏ទាក់ទាញបច្ចេកវិទ្យាដ៏ទំនើបជាពិសេសតម្លៃដែលសមរម្យបំផុតមិនធ្លាប់មានហើយខ្ញុំបាទក៏សូមការអធិស្ឋានផងដែរចំពោះការ comment របស់បងប្អូនលើរថយន្តស៊េរីថ្មីនេះដែលខ្ញុំបាទមិនបានឆ្លើយតបចំពោះ comment របស់បងប្អូនដោយសារតែខ្ញុំរងចាំថ្ងៃសម្ពោធនាថ្ងៃស្អែកនេះចំណងរបស់បងប្អូននឹងត្រូវបានបកស្រាយលម្អិតនៅលើវីដេអូដែលចេញផ្សាយនៅក្នុងពេលឆាប់ឆាប់ដូច្នេះចង់ដឹងថារថយន្តស៊េរីថ្មីផុតលេខទាំងពីរម៉ូដែលមានអ្វីពិសេសសូមបងប្អូនមេត្តារងចាំតាមដានទាំងអស់គ្នាគួររំលឹកផងដែរថា Toyota Vigo ស៊េរីឆ្នាំ2024ជាប្រភេទរថយន្តថ្មីខ្នាតតូចកម្រិតថវិកាបានផ្លាស់ប្ដូរមុខមាត់ថ្មីយ៉ាងទាក់ទាញមានសមត្ថភាពខ្លាំងស័ក្តិសមតម្រូវការរបស់អ្នកប្រើប្រាស់ក្នុងពេលបច្ចុប្បន្នជាមួយនឹងតម្លៃដ៏សមរម្យបំផុតគឺត្រឹមតែ 19,900 ដុល្លារតែប៉ុណ្ណោះនិងសន្សំសំចៃស្របទៅតាមតម្រូវការរបស់អតិថិជននាពេលបច្ចុប្បន្នរថយន្ត Toyota Vigo 2024ត្រូវបានអភិវឌ្ឍទៅលើក្រុងឆ្អឹងថ្មីជាមួយនឹងរូបរាងដែលបានរចនាទាន់សម័យនិងទាក់ទាញផ្នែកខាងក្រៅត្រូវបានឌីហ្សាញជាបែប Sport ជាពិសេសផ្នែកខាងមុខគឺមានអំណាចទាំងចង្កៀងដែលជាប្រភេទ LED និងអំពូលបំភ្លឺពេលថ្ងៃ Daytime Running Light និងកាងលំហខ្យល់ជាមួយនឹងការរចនាផ្នែកចំហៀងបែប 3D អូសកាត់ពីទ្វារខាងមុខដល់ទ្វារខាងក្រោយចំណែកផ្នែកខាងក្នុងរបស់រថយន្តនេះវិញគឺមានភាពធំទូលាយទាំងផ្នែកខាងមុខនិងផ្នែកខាងក្រោយរួមនឹងបច្ចេកវិទ្យាថ្មីៗថែមទៀតផងធ្វើឲ្យអ្នកដំណើរក្នុងរថយន្តទទួលបានអារម្មណ៍ល្អនិងផាសុកភាព Toyota Vigo ស៊េរីឆ្នាំ2024បានបំពាក់អេក្រង់កំសាន្ត Touch Screen ទំហំ 8 អ៊ីងជាមួយគ្នានេះដែរតាប់ឡូនិងគ្រឿងបរិក្ខារប្រើប្រាស់ត្រូវបានរចនាជាលក្ខណៈបែប Sport ស័ក្តិសមជាមួយនឹងអតិថិជនគ្រប់វ័យ Toyota ក៏មិនភ្លេចឡើយនៅការបំពាក់ប្រព័ន្ធសុវត្ថិភាពបើទោះបីរថយន្តនេះជាប្រភេទរថយន្តធុនតូចលំដាប់ថវិកាយ៉ាងណាក្ដីពោលគឺ Toyota Vigo ស៊េរីឆ្នាំ2024បានបំពាក់ពងសុវត្ថិភាពចំនួន6គ្រាប់ជុំវិញរថយន្តតែម្ដងលើសពីនេះទៅទៀតមុខងារទំនើបមួយដែលជាប្រព័ន្ធជំនួយអ្នកបើកបរសំខាន់ផងដែរនោះគឺមុខងារ Blind Spot Monitoring ដែលនឹងជួយផ្ដល់សញ្ញាពីឧបសគ្គនានានៅផ្នែកចំហៀងរថយន្តដែលយើងមិនអាចមើលឃើញជាដើមចំណែកឯរថយន្ត The All New Toyota Yaris Cross 2024ត្រូវបានបង្ហាញខ្លួនជាលើកដំបូងកាលពីថ្ងៃទី15ខែឧសភាឆ្នាំ2023នៅប្រទេសឥណ្ឌូនេស៊ីដែលកំពុងទទួលបានចំណាប់អារម្មណ៍យ៉ាងខ្លាំងពីអតិថិជនអ្នកប្រើប្រាស់រថយន្តជុំវិញតំបន់អាស៊ី All New Toyota Yaris Cross 2024ជាប្រភេទរថយន្ត B SUV ឬ Crossover ដែលមកជាមួយនឹងក្រុងឆ្អឹងចុងក្រោយរបស់ DNGA Platform ដែលដូចគ្នាទៅនឹងរថយន្ត Toyota Vios 2024ដែរដ
ោយមានការរចនាដោយផ្ដោតទៅលើភាពរឹងមាំនិងទាន់សម័យជាមួយនឹងផ្នែកខាងក្នុងធំទូលាយបំពាក់ជាមួយនឹងចង្កៀង LED និងអំពូលបំភ្លឺពេលថ្ងៃ DOL អមជាមួយនឹងទំហំកង់18អ៊ីងបានបន្ថែមឲ្យរថយន្តនេះកាន់តែមានភាពស្រស់ស្អាតនិងមានអំណាចសម្រាប់ទ្វារខាងក្រោយវិញក៏បានបំពាក់នៅមុខងារបិទបើកដោយស្វ័យប្រវត្តិដោយគ្រាន់តែក្រវាសជើងសម្រាប់ផ្នែកខាងក្នុងវិញក៏មានភាពធំទូលាយហើយការរចនាតាប់ឡូស្លីមស្របដោយស្បែកទន់ៗផ្ដល់នៅលក្ខណៈស្ពណ៌និងប្រណីតភាពនៃរថយន្ត SUV បន្ថែមជាមួយនឹងភ្លើងលម្អនៅលើដៃទ្វារក៏ដូចជា console កណ្ដាលដ៏ស្រស់ស្អាតវាក៏បានបំពាក់ជាមួយនឹងកុងទ័រ Digital រហូតដល់17អ៊ីងនិងអេក្រង់កំសាន្តទំហំ 10.1 អ៊ីងដែលអាចប្រើប្រាស់នៅមុខងារ Apple CarPlay និង Android Auto ដោយមិនបាច់ប្រើខ្សែលើសពីនេះទៅទៀតវាក៏មានមុខងារដែលចាំបាច់ផ្សេងៗដូចជាកន្លែងសាកថ្មទូរស័ព្ទដោយមិនបាច់ប្រើខ្សែម៉ាស៊ីនត្រជាក់និងកន្លែងសាកថ្មផ្នែកខាងក្រោយផងដែររថយន្ត All New Toyota Yaris Cross 2024បានប្រើប្រាស់នៅម៉ាស៊ីនសាំង 1.5 លីត្រ 4 ស៊ីឡាំង Yule VVTi ដែលអាចផលិតកម្លាំងបានរហូតដល់105សេះនិងកម្លាំងរមួល132 Newton Meter ជាមួយនឹងប្រអប់លេខ CVT និងលេខដៃ5វគ្គរថយន្តនេះក៏បានបំពាក់នៅពងសុវត្ថិភាព6គ្រាប់អាចការពារបានមួយជុំរថយន្តផងដែរស្របជាមួយនឹងប្រព័ន្ធជំនួយហ្វ្រាំងយ៉ាងសម្បូរបែបលើពីនេះទៅទៀតវាក៏បានបំពាក់នៅមុខងារសុវត្ថិភាពឆ្លាតវៃ Toyota Safety Sense និងមុខងារទំនើបៗមួយចំនួនទៀតគួរបញ្ជាក់ផងដែរថា Toyota Yaris Cross 2024គឺមាន2ជម្រើសសម្រាប់ជម្រើសធម្មតាមានតម្លៃ37,500 ដុល្លារនិង37,900ដុល្លារសម្រាប់ប្រភេទដំបូលពណ៌ខ្មៅសម្រាប់ព័ត៌មានលម្អិតនិងផលភាគយ៉ាងណានោះសូមបងប្អូនតាមដានវគ្គបន្តនៅពេលរថយន្តទាំងពីរនេះសម្ពោធដាក់លក់ជាផ្លូវការដែលអេដមីននឹងចេញវីដេអូថតតលជាបន្តបន្ទាប់សម្រាប់កម្ពុជារថយន្តលំដាប់ថវិកាទាំងពីរម៉ូដែលនេះតើបងប្អូនពេញចិត្តមួយណាហើយបងប្អូននឹងជ្រើសរើសយកមួយណាសូមបញ្ចេញយោបល់របស់បងប្អូននៅខាងក្រោមវីដេអូសូមអរគុណចំពោះការចូលទស្សនារាល់វីដេអូរបស់កាឆាណែលសូមចុច Subscribe លើ YouTube សូមចុច Follow លើ TikTok និង Facebook Page សូមអរគុណ